ជាអ្នកឯងទៅមកមូលីខ្ញុំហេតុអីប្រាប់ខ្ញុំមក វ៉ាន់នេះហើយអញមិនដឹងធ្វើម៉េចទេនេះឲ្យបែកក្បាលមួយស្លាប់ចឹង វ៉ានេះកូនឯងសម្រាប់សិនណាណាហើយធ្វើចិត្តឲ្យស្រួលទៅកូនរឿងគ្រប់យ៉ាងណានឹងល្អប្រសើរមកវិញហើយហើយកូនឯងកុំបារម្ភអីរឿងជាមួយមីមួយកិច្ចហ្នឹងណាបើវាមិនទទួលស្គាល់កំហុសខ្លួនឯងទេម៉ាក់ក៏មិនឲ្យវារួចខ្លួនដែរ អើយមែនហើយចៃមិនភ័យទេកម្មពៀវាមានប៉ិតមនុស្សអាក្រក់ដូចពួកមីនឹងណាវាមិនហួសនៅបានសុខទេជាពិសេសមីកិច្ចហ្នឹងមក អឺខ្ញុំមកកូននេនច្រើនណាស់ណាដែលខ្វល់ខ្វាយពីខ្ញុំអញ្ចឹង អើយតែមិត្តភក្តិគ្នាគេខ្វាយខ្វល់ចឹងហើយកុំឆ្ងល់ពេក ហ៎និយាយនិយាយថាម៉េចមិញមិត្តភក្តិមិត្តភក្តិមែនទេខ្ញុំស្ដាប់ច្រឡំហីមែន អឺហើយចៃនេះយ៉ាប់មែនខ្ញុំហើយចៃនេះមកដល់ពេលនេះគេហៅថាមិត្តភក្តិអីឥឡូវខ្ញុំទៅផ្ទះសិនអីព្រោះអីម៉ែខ្ញុំទេហៅខ្ញុំទៅហូបបាយហ៎ ដេនជប់សិនក្មួយអឺមីងអរគុណក្មួយឯងច្រើនណាស់ណាដែលមកធ្វើជាមិត្តជាមួយនឹងកូនមីងព្រោះតាំងពីដើមមកគ្មានណាគេចង់ធ្វើមិត្តជាមួយនឹងកូនមីងទេ អូមិនអីទេមីងខ្ញុំមើលទៅក៏ដូចជាមាននិស័យមួយវ៉ានីផងចឹងហើយមីងមិនបាច់អរគុណអីទេ ហើយដឹងស្អីបែងទេខ្ញុំកូនបើឯងណាមិនតែកាន់ជើងមួយឆ្កែហ្នឹងវិញអត់អីទេចឹងបើកាន់ជើងវាណាយកវាធ្វើកូនហ្មងទៅខ្ញុំចេញពីផ្ទះហ្នឹងឯងអញហត់ម៉េះកូនខ្លួនឯងមិនកាន់ជើងទេគេវាយកូនខ្លួនឯងបែកក្បាលប៉ុណ្ណឹងហើយនៅតែកាន់ជើងមួយឆ្កែហ្នឹងទៀតអូយយាយមកកាចាស់នេះចេះតែបើកភ្នែកមែន វ៉ានេះកូនឯងកុំភ្លេចហៅដេនមកផងណាព្រោះពួកយើងត្រូវទៅមន្ទីរពេទ្យមានការបន្តិច អឺមានរឿងអីមែនម៉ាក់ ហៅមកដឹងហើយមិនតាន់បានឲ្យសុំទោសកូនអញផងឈួតបាត់ ម៉ាក់គេកាត់អីហ្នឹងមិនបានលើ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 អត់ដឹងខ្យល់អីចឹង មែនតើមីងមើលទៅដូចភ្លើភ្លើមិនទេ មានអីទៀតក្មួយវាឈួតហ្នឹងហើយកាលមួយខែមុនហ្នឹងណាវាចេញពីផ្ទះហើយក៏មិនដឹងដើរឡប់ឡប់មិនទៅឲ្យឡានបុកប៉ះពាល់ដល់ខួរក្បាលអញ្ចឹង ណកញ្ញាអញថាមែនមែនតែកម្មពៀវាមានប៉ិតសាងអីបានហ្នឹងហើយមីកិច្ចអញនិយាយមែនអញចង់សើចថ្ងៃក៏អញសើចលេងចេញដែរដល់ពេលថ្ងៃវាឈួតចឹងទៅបែកព្រីអញនេះគិតចង់ឲ្យថ្ងៃវិញមិនទេណាហើយកម្មពៀវាមានប៉ិតតែប៉ុណ្ណឹងវាមិនចាំដល់ជាតិក្រោយទេ វ៉ានេះហើយមិនកូនឯងហ្នឹងធ្វើមុខសេតសេតចឹងកូន មានអីទេម៉ាក់ខ្ញុំគ្រាន់តែឃើញមកមីកិច្ចហ្នឹងហើយក៏នឹកដល់មូលីហ្នឹងណា អើយកាត់ចិត្តទៅកូនមូលីទៅបានសុកហើយ ហើយកិច្ចអើយកិច្ចចាំទុកថានេះជាបានប្រកម្មដែលទទួលចុះហើយខ្ញុំណាក៏មិនចង់កែងចង់ពីជាមួយនឹងឯងទៀតដែរឃើញឯងក្នុងសភាពបែបនេះហើយខ្ញុំមានតែអាណិតឯងថែមទេ ចង់ឲ្យថ្ងៃក្រោយ